ហើយច្រើនបងបានផ្ដល់ឲ្យសុំទាំងហើយក៏ជាមនុស្សស្រីបញ្ហាមានច្រើននៅពេលជោគជ័យពេលមានអ្វីៗជួបតែទឹកភ្នែកគិតច្រើនពេកហើយគឺលឺការពិតសុំពីផ្លូវចិត្តឬចង់ឲ្យបងយំស្រែមួយម៉ែដាក់អូនមិនតែមិនដែលចង់បែរមុខដកខ្លួនចេញណាស់មុននឹងធ្វើអ្វី ជាមនុស្សប្រុសមានកំហុសនៅពេលមួយម៉ោងដែលចេញទៅក្រៅគេចោទថាយើងមានថ្មីគេមិនបានដឹងថាយើងស្មុគស្មាញរឿងអីលាក់បាំងមនុស្សស្រីខ្លាចគាត់ដឹងលំបាក់លាក់បាំងមនុស្សស្រីខ្លាចគាត់ដឹងលំបាក់ ចាំពេលហើយគឺលើការពិតសុំពីផ្លូវចិត្តឬចង់ឲ្យបងយំស្រែមួយម៉ែដាក់អូនមិនតែមិនដែលចង់បែរមុខដកខ្លួនចែកណាស់មុននឹងធ្វើអ្វី ជាមនុស្សប្រុសមានកំហុសនៅពេលមួយម៉ោងដែលចេញទៅក្រៅគេចោទថាយើងមានថ្មីគេមិនបានដឹងថាយើងស្មុគស្មាញរឿងអីលាក់បាំងមនុស្សស្រីខ្លាចគាត់ដឹងលំបាក់លាក់បាំងមនុស្សស្រីខ្លាចគាត់ដឹងលំបាក់ ជាមនុស្សប្រុសមានកំហុសនៅពេលមួយម៉ោងដែលចេញទៅក្រៅគេចោទថាយើងមានថ្មីគេមិនបានដឹងថាយើងស្មុគស្មាញរឿងអីលាក់បាំងមនុស្សស្រីខ្លាចគាត់ដឹងលំបាក់លាក់បាំងមនុស្សស្រីខ្លាចគាត់ដឹងលំបាក់